រស្មីដួងច័ន្ទដូចដួងចិត្តម៉ែជីវិតដាល់គ្មានម៉ែប្រៀបដូចជាយប់ដាល់គ្មានដួងច័ន្ទយប់ដាល់គ្មានដួងច័ន្ទគឺជាយប់ដាល់គ្មានពន្លឺរស្មីធ្វើឲ្យផែនដីទាំងមូលងងឹតមើលមិនយល់ប៉ុន្តែជីវិតដាល់មានម៉ែប្រៀបដូចខែពេញបរមីព្រោះដួងចិត្តម៉ែនិងដួងព្រះច័ន្ទមានរស្មីដូចគ្នាគ្រាន់តែថារស្មីដួងច័ន្ទអាចបំភ្លឺបានតែពេលយប់ប៉ុណ្ណោះតែចំពោះរស្មីដួងចិត្តម៉ែគឺអាចបំភ្លឺជីវិតកូនឲ្យភ្លឺទាំងយប់ទាំងថ្ងៃបានដួងព្រះច័ន្ទផ្សាយពន្លឺរស្មីទៅក្នុងភពផែនដីធ្វើឲ្យមនុស្សប្រុសស្រីសប្បាយរីករាយនឹងពន្លឺរបស់វាចំណែកដួងចិត្តម៉ែផ្សាយរស្មីទៅក្នុងជីវិតកូនធ្វើឲ្យជីវិតកូនមានសម្រស់ស្រស់ត្រកាលនិងមានសេចក្តីសុខដុមរមនីព្រោះតែពន្លឺរស្មីនៃដួងចិត្តម៉ែទឹកចិត្តមេត្តារបស់ម៉ែចំពោះកូនគឺគ្មានព្រំដែនឡើយទោះជាពេលខ្លះកូនប្រកាន់ខឹងម៉ែស្អប់ម៉ែតែម៉ែនៅតែមានព្រំមវិហារធម៌អាណិតស្រឡាញ់កូនគ្មានប្រែប្រួលប្រៀបដូចជាខែដែលស្ម័គ្របំភ្លឺភពផែនដីដោយគ្មានចង្អៀតចង្អល់ដូច្នោះដែរជីវិតកូនមានរបៀបរៀបរយល្អក៏ព្រោះបានម៉ែជាអ្នកជួយរៀបចំជីវិតកូនដើរផ្លូវបានត្រឹមត្រូវនិងត្រង់ល្អក៏ព្រោះបានម៉ែជាអ្នកជួយតម្រង់ជីវិតកូនមានសម្រស់ស្រស់ផូរផង់ក៏ព្រោះតែបានទឹកសន្សើមរបស់ម៉ែជួយស្រោចស្រង់ជីវិតកូនបានចេះដឹងស្គាល់ខ្មៅសល្អអាក្រក់ក៏ព្រោះតែបានម៉ែជាអ្នកជួយបង្រៀនជីវិតកូនដែលមានមកដល់ថ្ងៃនេះក៏ព្រោះតែបានម៉ែជាអ្នកជួយបង្ការជីវិតកូនដែលមានពន្លឺរស្មីក៏ព្រោះតែបានម៉ែជាអ្នកជួយបំភ្លឺម៉ែគឺជាដួងច័ន្ទដែលរះចនិចនៅក្នុងដួងចិត្តកូនដួងព្រះអាទិត្យភ្លឺពេលថ្ងៃដួងព្រះច័ន្ទថ្លៃភ្លឺពេលយប់ដួងច័ន្ទបណ្ដាលឲ្យមនុស្សស្អប់ភ្លឺខ្លាំងពេលយប់រត់ស្រស់ថ្លាប្រៀបដូចដួងចិត្តនៃអ្នកម្ដាយរស្មីផ្សព្វផ្សាយដោយមេត្តាស្រឡាញ់អាណិតបុត្រជីវាថ្នាក់ថ្នមរក្សាថ្លាដោយគុណម៉ែមានទឹកចិត្តល្អប្រពៃច័ន្ទមានរស្មីភ្លឺពេកប៉ុនពន្លឺល្អល្អះគួរគយគុណរស្មីស្រទន់ដូចចិត្តម៉ែសួនច្បារល្អស្រស់ព្រោះបុប្ផាផ្ទៃមេឃស្រស់ថ្លាព្រោះដួងខែកូនមានរស្មីព្រោះមានម៉ែថ្នាក់ថ្នមនៅក្បែរថែរក្សា